សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមានរឿងដើម្បីប្រកាន់ធម្មពលផ្លូវចិត្តអ្នកទាំងអស់គ្នាមួយទៀតហើយនេះគឺជាវិធីសាស្ត្រមួយដែលវាសាមញ្ញហើយវាអាចជួយទាញធម្មពលផ្លូវចិត្តដែលអ្នកទាំងអស់គ្នាហត់នឿយពីការងារហ្នឹងឲ្យត្រឡប់មកវិញជាទូទៅខ្ញុំតែងតែជជែកគ្នាជាមួយនឹងមិត្តភ័ក្តិឬក៏មិត្តរួមការងារអំពីគោលដៅជីវិតពួកខ្ញុំជជែកអំពីគោលដៅជីវិតហ្នឹងមិនមែនន័យថាពួកខ្ញុំដឹងគោលដៅជីវិតទេណាគឺអត់ដឹងគោលដៅជីវិតដូចគ្នាមិនដឹងថាជីវិតហ្នឹងត្រូវការអីចង់បានអីធ្វើវាដើម្បីអីទេប៉ុន្តែវិធីសាស្ត្រដែលខ្ញុំជជែកអំពីគោលដៅជីវិតនេះវាក៏ជាផ្នែកមួយធ្វើឲ្យខ្ញុំសុខចិត្តដែរហើយកន្លឹះមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នាយកវាទៅអនុវត្តជាមួយនឹងមិត្តភ័ក្តិអ្នកទាំងអស់គ្នាអាចទទួលបានជោគជ័យមិនបានខ្ញុំនិយាយថាពេលដែលខ្ញុំនិយាយអំពីគោលដៅហ្នឹងខ្ញុំសប្បាយចិត្តវាធ្វើឲ្យខ្ញុំមានថាមពលពេលដែលខ្ញុំនិយាយអំពីគោលដៅហ្នឹងមិនមែនន័យថាពួកខ្ញុំជជែកគ្នាទៅរកគោលដៅឃើញទេរកគោលដៅនៅតែអត់ឃើញដូចគ្នាប៉ុន្តែវាសប្បាយចិត្តត្រង់ថាយើងចេះតែឆ្ងល់ហើយយើងសួរចុះសួរឡើងសួរចុះសួរឡើងហ្នឹងទៅអារម្មណ៍របស់យើងវាសើចសប្បាយតែម្ដងហើយមិនមែនមានថាយើងអត់មានដឹងអីសោះទេយើងចាប់ផ្ដើមដឹងកន្លឹះម្ដងតិចពីវិធីសាស្ត្រក្នុងការស្វែងរកគោលដៅឬក៏គោលបំណងនៅក្នុងជីវិតថាយើងចង់បានអីអញ្ចឹងអ្វីដែលសំខាន់ខ្ញុំចង់ឲ្យអ្នកនរគ្នាស្វែងរកមិត្តភ័ក្តិឬក៏ក្រុមការងារអ្នកដែលអាចទុកចិត្តបានឬក៏អ្នកណាក៏ដោយដែលជាដៃគូរបស់អ្នកនរគ្នាគួរតែចែករំលែកនិយាយគ្នាពិភាក្សាគ្នាអំពីរឿងដែលអ្នកនរគ្នាអត់ដឹងឬអ្នកនរគ្នាកំពុងតែស្វែងរកទោះបីជាពួកយើងអត់មានចម្លើយមែនប៉ុន្តែវាជាផ្នែកមួយធ្វើឲ្យយើងមានអារម្មណ៍ថាសប្បាយចិត្តរីករាយមួយគ្នាស្គាល់ពីគ្នាដឹងពីគ្នាយល់ពីគ្នាហើយជាពិសេសក៏យើងអាចនឹងទទួលបានព័ត៌មានមួយចំនួនដែរអញ្ចឹងការដែលជជែកគ្នាទៅលើប្រធានបទដែលពួកយើងអត់ដឹងមិនមែនថាអត់ប្រយោជន៍ទេវាបានជាផ្នែកមួយក្នុងការជំរុញធម៌ពលផ្លូវចិត្តដែរគុំថានៅពេលដែលយើងអត់ដឹងអីយើងស្ងាត់តែឯងយើងអត់និយាយវាយើងអត់រកដៃគូណាមកពិភាក្សាអញ្ចឹងពេលហ្នឹងបើករណី feeling យើង down ចេះតែ down ទៅហើយ down តែឯងទេអញ្ចឹងខ្ញុំគិតថាគួរតែយករឿងរបស់យើងទៅជជែកជាមួយនឹងគេខែងលោពេលដែលយើងជជែកទៅគេក៏ជួបបញ្ហាហ្នឹងដែរអញ្ចឹងវាបានសើចវាបានបង្កើនធម៌ពលហើយធ្វើឲ្យយើងមានអារម្មណ៍ថាអូរឿងហ្នឹងមិនមែនតែខ្ញុំទេតាមពិតទៅមិត្តភ័ក្តិខ្ញុំក៏អញ្ចឹងដែរអញ្ចឹងវាអត់មានរឿងអីដែលធ្វើឲ្យខ្ញុំពិបាកចិត្តស្មុគស្មាញខ្លាំងទេរឿងស្វែងរកគោលដៅជីវិតមិនមែនតែយើងណាអត់ដឹងអ្នកផ្សេងអត់ដឹងដែរហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាវិធីសាស្ត្រនេះអ្នកនរគ្នាយកទៅអនុវត្តទៅអ្នកនរគ្នានឹងសប្បាយចិត្តជាពិសេសមិនមែនជួយឲ្យតែអ្នកនរគ្នាសប្បាយចិត្តទេដៃគូរបស់អ្នកនេះអាចនឹងសប្បាយចិត្តហើយពេលខ្លះបើករណីយើងនិយាយទៅគាត់ដឹងទៀតវាហត់តែល្អវាហត់តែចំណេញទៀតអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអនុវត្តវាទទួលបានជោគជ័យអ្វីដែលខ្ញុំចែករំលែកវាអាចនឹងត្រូវនៅក្នុងថ្ងៃនេះថ្ងៃអនាគតបើវាមានវិធីសាស្ត្រផ្សេងទៀតយើងនឹងអនុវត្តទៅតាមវិធីសាស្ត្រផ្សេងអញ្ចឹងដូចខ្ញុំនិយាយទៅដែរអញ្ចឹងថាពុះផ្លូវចិត្តមិនប្រកាសថាធ្វើវាអាហ្នឹងថ្ងៃហ្នឹងសុបាយចិត្តប្រកាសថាស្អែកធ្វើអាហ្នឹងទៅវាសុបាយចិត្តទេដោយសារតែអារម្មណ៍របស់យើងវាតែងតែប្រែប្រួលអញ្ចឹងឲ្យអ្នកនរគ្នាកុំគិតច្រើនអ្វីដែលសំខាន់ពេលដែលស្ដាប់ podcast ខ្ញុំទៅខ្ញុំមានកលឹះហ្នឹងធ្វើឲ្យខ្ញុំសុបាយចិត្តអ្នកនរគ្នាអនុវត្តតាមទៅហើយបើករណីស្អែកខ្ញុំមានកលឹះផ្សេងទៀតអ្នកនរគ្នាអនុវត្តផ្សេងទៀតតែបើករណីត្រូវមិនត្រូវអីអាហ្នឹងយើងចេះតែជួយគ្នាព្រោះដោយសារគោលបំណងដែលខ្ញុំចែករំលែកបទពិសោធន៍នេះមិនមែនជាមេរៀនមួយជាគោលការណ៍គ្រឹះសរសេរអីទេប៉ុន្តែគ្រាន់តែជាអារម្មណ៍របស់ខ្ញុំតខ្លួនដែលខ្ញុំធ្វើទៅវាសុបាយចិត្តអញ្ចឹងអរគុណអ្នកនរគ្នាដែលចំណាយពេលស្ដាប់ podcast សង្ឃឹមថាអ្នកនរគ្នាស្ដាប់ហើយនឹងសប្បាយរីកជាមួយនឹងខ្ញុំអរគុណបងប្អូនអ្នកនរគ្នាបាយបាយ